សួស្តីអ្នកទាំងអស់គ្នាសម្រាប់មេរៀននេះយើងខ្ញុំចង់ដកស្រង់បង្រៀនអំពីមាត្រារបស់ថៃដែលមាន4នោះឥឡូវខ្ញុំយើងយកមាត្រាទី1ដែលនិយាយពីមេកុនក្រុមចិញ្ចិនៈដែលបកជាមួយមេកុនដែលចិញ្ចិមេកុនហ្នឹងគឺមានទាំងអស់6តួដែលមានដូចជាអាសយ៉ាយីណណេនណនូររឺលលីងលជូឡានឹងរុនឹងរពីរនឹងខៅអានហ្នឹងអសទាំងអស់នេះដែលមាននៅខាងចុងប្រយោគចំណាំណាចុងប្រយោគអសទាំង6តួយ៉ាយីងណណេនណនូររឺលលីងលជូឡារុហើយនឹងរ2នេះនៅខាងចុងប្រយោគយើងត្រូវអានបញ្ចេញសំឡេងអក្សរណណាដូច្នេះឧទាហរណ៍មានដូចខាងក្រោមនេះតែយើងដើម្បីយល់ពីពាក្យហ្នឹងដូចជានេះឃើញទេប៉នេះប្រកបមួយយ៉យីងទៅជាប៉ាន់បញ្ហាបញ្ហាសនណនូនេះវាណស្រាប់អាហ្នឹងយើងស្រួលចំណាំឯងសនបង្រៀននេះលលិញចុងនេះលលិញចុងគេអានថាម៉េចណាមតានស្កមែនររុសអ៊ុចុងនេះគឺគេអានណដូចគ្នាគឺមែននេះមែនដូចយើងដែរមែនខ្មោចមែនអីហ្នឹងនេះសណចុងស្រួលទេគឺប្រមាណនេះគឺប្រហែលនេះទៀតគឺររចុងរចុងគឺអាហារធម្មិនណាពាក្យនេះគឺដូចខ្មែរយើងដែរធម្មលចាន់លោងមានតាក់ទាញដូច្នេះយើងបានយល់ហើយថាពាក្យទាំង6នេះគឺនៅក្នុងខាងចុងឬមួយក៏ប្រកបជាមួយគេគឺចេញជាអក្សរណទាំងអស់សំឡេងអក្សរណទាំងអស់មិនមែនដូចជាណាមតានអីនេះមិនមែនណាមតាលទេគឺណាមតានដូចជាអាហារនេះអាហារណាដូច្នេះយើងចូលដល់ពាក្យមួយមួយដែលយើងរៀនពាក្យឲ្យបានច្រើនទៅយើងចេះបានច្រើនទៅដើម្បីអើយប្រើស្រួលណាពាក្យទី1ដែលហៅថាសញ្ញាសាន់សប្រកបមួយយនេះគឺជាសាន់ប៉ុន្តែបើយនេះគឺអត់ចេញសាន់ណាទេគឺសញ្ញាគឺសញ្ញាកុនចេយយីងចេញណទាំងអស់កុនចេសោវិញ្ញាណនេះវិញ្ញាណចិញ្ចណទាំងអស់ឃើញទេសញ្ញាចញ្ញាបានសិលធម៌វិជ្ជាជីវៈពាក្យវែងទៀតសញ្ញាចញ្ញាបានសិលធម៌វិជ្ជាជីវៈតណ្ហាដែរសង្សារអនិតណាខោសាននេះរចុងទាំងអស់នេះរចុងខោសានអង្គរ
สังขารสองขาบรรณาธิกานิปุนิยุแหลนแหลนเหลงเขียนเขียนเสเสจดเอาเปะบันทายติดคือน้ำตาลสายนี่น้ำตาลสายน้ำตาลสายนี่คือสกอสอเรียนเรียนหรือก็จุมเรียบหมอนหมอนขนาดกำหนอลดูนดูนนี่คือประยับนามสกุลนิมตะโกหล่อจ้องคือหนอดานจรงวิสัยหรือก็กรันดินดินนี่เรือบมระงอนงอนนี่โง่โง่เงาะโง่ไอ้นั่นคืองอนงอนสำหรับเมรีนในยีปีอัตราเมกอนมาตราเมกอนนี่ก็จบแต่เป็นเนี่ยដែលខ្ញុំសូមជួយឲ្យអ្នកទាំងអស់គ្នាជួយ subscribe channel របស់ខ្ញុំផងដើម្បីទទួលបានមេរៀនល្អៗបន្ថែមទៀត